សូមបងប្អូនចុច Subscribe និងសញ្ញារូបកណ្ដឹងនៅលើ Channel Share Watt ទាំងអស់គ្នាដើម្បីទទួលបានវីដេអូថ្មីៗប្លែកៗជារៀងរាល់ថ្ងៃព្រឺក្បាលខ្ញាក់អ្នកចូលចិត្តញ៉ាំក្តាមមើលឲ្យហើយទៅប្រយ័ត្នសោយធំក្តាមជាអាហារប្រភេទដែលមនុស្សទូទៅនិយមទទួលទានមិនថាជាអ្នកស្រុកស្រែឬជាអ្នកទីក្រុងទេក្តាមបើនិយាយសម្រាប់អ្នកស្រែគឺជាអត្តសញ្ញាណមួយរបស់អ្នកស្រុកស្រែទៀតផងដែរត្បិតថាក្តាមជាសត្វតែងតែបំផ្លាញផលស្រូវរបស់ពួកគាត់ក្តីតែបើអត់ក្តាមក៏ពិបាកសម្រាប់ពួកគាត់ដែរព្រោះក្តាមជាអាហារដ៏មានឱជារសទាំងមនុស្សនិងសត្វសម័យបច្ចេកវិទ្យាកាន់តែមានភាពរីកចម្រើនជំងឺផ្សេងក៏មានកាន់តែច្រើនផងដែរដែលបង្កប់នៅក្នុងម្ហូបអាហារយើងបរិភោគរាល់ថ្ងៃមិនថាចំពោះតែមនុស្សឬក៏សត្វទេតែងតែមានជំងឺប្លែកៗដូចនេះគួរតែមានការប្រុងប្រយ័ត្នខ្ពស់សម្រាប់ម្ហូបអាហារដែលលោកអ្នកទទួលទានគ្រប់គ្នាត្រូវមានការពិនិត្យឲ្យបានត្រឹមត្រូវជៀសវាងការឆ្លងរោគដែលយើងមិនអាចដឹងដូចជាជំងឺមាននៅលើសត្វដែលយើងជ្រើសរើសធ្វើម្ហូបយល់ឃើញបែបនេះហើយទើបវីដេអូអាំងក្តាមចេញចែកក្តាមរវើកត្រូវបានគេចែកចាយជៀសពាសពេញសង្គម Facebook ធ្វើឲ្យអ្នកបានទស្សនាហើយមានអារម្មណ៍ថាព្រឺរងខ្ញាក់ខ្ញាក់តែម្ដងក្នុងវីដេអូខាងលើនេះអ្នកទិញក្តាមបានម្នាក់បានយកមកអាំងហូបមិនបានចាប់អារម្មណ៍នឹងចៃក្តាមដែលជាប់ខ្លួនវានោះទេប៉ុន្តែពេលយកមកអាំងរហូតក្តាមចាប់ផ្ដើមក្តៅស្រាប់តែឃើញចៃវាតោងជាប់ក្តាមវាចេញមករវើករវើកគួរឲ្យខ្ពើមរអើមផងដែរនេះជាវិធីខ្លះៗក្នុងការជ្រើសរើសក្តាមហើយស្រស់យកមកទទួលទានដែលល្អសម្រាប់សុខភាពត្រូវមើលក្តាមដែលមានលក់រក្សាទុកវាគឺក្តាមដែលល្អគឺអ្នកលក់រក្សាទុកវានៅកន្លែងស្អាតមានអនាម័យមិនដាក់ក្តាមច្រើនជាន់គ្នាអ្នកត្រូវសួរអ្នកលក់ថាក្តាមដែលយកមកចំអិននេះបានទុករយៈពេលប្រមាណថ្ងៃហើយក្រោយពីចាប់វាបានដើម្បីឲ្យក្តាមល្អគួរតែចំអិនក្រោយចាប់បាន2ថ្ងៃព្រោះបើទុកយូរពេកមិនមានគុណភាពក្តាមស្គមតែបើឆាប់ចំអិនពេកអាចបាក់តេរីជាប់ខ្លួនវានោះមកច្រើនផងដែរពិនិត្យមើលថាតើក្តាមដែលយកមកចំអិននោះងាប់ហើយឬនៅអ្នកពិតជាចង់បានក្តាមដែលនៅរស់ពេលយកមកចំអិនព្រោះបើក្តាមដែលវាងាប់នោះវានឹងខូចគុណភាពផងដែរត្រូវពិនិត្យផ្នែកខាងក្រោមនៃក្តាមដែលមានរាងជាត្រីកោណក្តាមឈ្មោលមានរាងតូចឯក្តាមញីវិញមានបន្ទះខាងក្រោមធំជាងខាងឈ្មោលចំណុចកណ្ដាលនៃសន្ទះរបស់វាយើងអាចយកដៃទៅសង្កត់សាកល្បងពីភាពរឹងមាំរបស់វាបានបើវានៅរឹងមាំនោះបញ្ជាក់ថាក្ដាមនៅស្រស់ល្អនោះទេហើយបើសន្ទះមានពណ៌ខៀវនោះបញ្ជាក់ថាក្ដាមទុកយូរឬក៏អស់ទុនបំរុងសម្រាប់ត្រត្រង់រាងកាយរបស់វាហើយមានន័យថាក្តាមចិត្តងាប់ឬក៏ក្តាមខូចគុណភាពហើយពិនិត្យមើលស្នាមដង្គាបរបស់ក្តាមខាងក្តាមបាទសំដោះខាងស្ដាំតើមានស្នាមរបួសឬអត់គួរពិនិត្យឲ្យបានច្បាស់នៅលើក្តាមដែលត្រូវបានគេដាក់ថ្នាំដើម្បីរក្សាគុណភាពព្រោះវាធ្វើឲ្យប៉ះពាល់ទៅដល់សុខភាពរបស់យើងជាខ្លាំងផងដែរបាទអត្ថបទនេះគឺខ្ញុំបាទដកស្រង់ចេញពីគេហទំព័រ Morning Fresh ផងដែរបាទបើសិនជាចង់ដឹងឲ្យនឹងអត្ថបទបន្ថែមហើយឲ្យចំពោះវីដេអូនឹងអត្ថបទនេះអាច search នៅក្នុង Morning Fresh ហើយចូលមើលវីដេអូខាងក្រោមបានបាទចំពោះអត្ថបទនេះខ្ញុំបាទក៏សូមបញ្ចប់ត្រឹមប៉ុណ្្នេះបាទសូមអរគុណប្រិយមិត្តទាំងអស់ផងដែរបាទសូមអរគុណសូមជម្រាបលា